លោកអ្នកនាងជាទីមេត្រីតនច័ន្ទសីមាបកស្រាយជុំវិញការប្រើប្រាស់ភាសាមិនសមរម្យមិនមែនជាសម្ដីរបស់នាងឡើយបន្ទាប់ពីមានការជជែកវែកញែកយ៉ាងច្រើននៅលើបណ្ដាញសង្គមជុំវិញនឹងពាក្យ MMO រួចមកនោះស្រាប់តែពេលនេះមហាជនមានការចាប់អារម្មណ៍និងបញ្ចេញមតិលើ comment របស់តារាចម្រៀងស្រីកញ្ញាតនច័ន្ទសីមាជាមួយនឹងការឆ្លើយតបមិនសមរម្យហើយភេកផ្លូវការរបស់កញ្ញាក៏បានបង្ហោះជាផ្លូវការថារាល់ការ comment មិនសមរម្យគឺមិនមែនធ្វើដោយកញ្ញាឡើយយោងតាមភេកផ្លូវការរបស់កញ្ញាតនច័ន្ទសីមានៅរសៀលថ្ងៃទី1ខែឧសភាឆ្នាំ2023នេះបានបង្ហោះសំណេរដែលមានខ្លឹមសារថាជំរាបជូនពុកម៉ែបងប្អូនសូមអធិស្ឋានមានអ្នកយកភេករបស់ខ្ញុំទៅ comment ដោយប្រើប្រាស់ភាសាមិនសមរម្យនោះមិនមែនជាសម្ដីរបស់នាងខ្ញុំឡើយសូមមេត្តាពុកម៉ែបងប្អូនយកយល់គួរបញ្ជាក់ផងដែរថាការបង្ហោះសារនៅលើបណ្ដាញសង្គមនេះគឺបន្ទាប់ពីអ្នកប្រើប្រាស់បណ្ដាញសង្គមសង្កេតឃើញភេកផ្លូវការរបស់តារាចម្រៀងដ៏ល្បីរូបនេះបាន comment ដោយបញ្ចេញមតិយោបល់តបនឹងមហាជនដោយប្រើពាក្យសម្ដីប្រមាថមិនសមរម្យចានេះគឺជាការបកស្រាយរបស់កញ្ញាតន់ច័ន្ទសីមាបន្ទាប់ពីម្សិលមិញនេះផ្ទុះខ្លាំងមែនទែននៅរឿង MMO ហើយគេបានឃើញភេកតន់ច័ន្ទសីមាធ្វើការឆ្លើយតប comment ទៅកាន់មហាជនប្រើប្រាស់នៅពាក្យសម្ដីអសុរោះប៉ុន្តែពេលនេះតន់ច័ន្ទសីមាថាគាត់មិនមែនជាអ្នកសរសេរនោះឡើយមិនដឹងថាអ្នកណាគឺជាអ្នកសរសេរនោះទេចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតើតួនាទីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា